ពណ៌សទឹករលើករលងដែលបើបងបងធ្វើការខាងបងអូនមានលក់បងបងអាចទៅតំខាងបងអូនបានព្រោះនេះជាឡានប្រភេទអឺល្អប្រភេទស្អាតតម្លៃក៏សមរម្យដែរបើសិនជាបងបងណាត្រូវការអាចទៅតមកបានណាបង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 អាចមើលជាពីរូបរាងរបស់វាបាននេះពីចំហៀងខាងមុខអានេះពីខាងមុខតែម្ដងពីមុខចាំចំហៀងខាងវាអឺនេះបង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 អាចមើលបានអានេះមកមកតួខ្លួនវាទៅដល់ក្រោយមកចំហៀងហើយអានេះខាងក្នុងកាប៊ីនខាងវាបងបងអានេះកាប៊ីនមុខខាងវាបងបងមើលទៅនៅខ្ចីញញបងបងអាចតាក់ទងបាននេះបងបងមើលបងបងអាចនេះបានបើសិនជាបងបងមានចម្ងល់អាចសួរបងប្អូនបាននេះបងបងមើលទៅនេះអត់មាន edit ទេណាបងបងជាប្រភេទកាមេរ៉ាស៊ីនតែម្ដងអឺអានេះកាប៊ីនខាងមុខហើយអានេះមកមើលកាប៊ីនខាងក្រោយហ្មងនេះបងបងអានេះនេះបងបងនេះកាប៊ីនខាងក្រោយអានេះកាប៊ីនខាងក្រោយនេះបងបងមើលកៅអីឡើងលើកលោកអត់មាននេះទេបងបងតែគាត់ថាយើងដាក់នេះចោលតែគាត់ថាយើងជួបរាល់ថ្ងៃដែរខ្ញុំនេះអីខ្ញុំឯងបងបងប្រហែលអ្នកនោះគាត់តែជួបរាល់ថ្ងៃដែរទេបងមើលបានគេឡានស្អាតឡានល្អហ្មងបងបងបើសិនជាបងបងត្រូវការអាចតមកខាងបងបានខាងបងមានលក់ថាឡានបងប្រភេទនេះមានច្រើនគួរសមដែរបងបង។